បានជាអញ្ចេះមិនបានជាអញ្ចោះរបៀបនៃការដែលយើងរកដូអាគរបៀបអញ្ចឹងឯង OK ខ្ញុំបន្តទៀតគឺអាគរមួយទៀតគឺអាគរមីបងប្អូនអាគរមីដែលយើងបូកមីហ្វាសុលសុលយ៉េសុលស៊ីនេះបើសិនជាយើងបូកនឹងកតុយមីទៀតដេញមកកតុយនេះកតុយមីទៀតមានន័យថាបង្គ្រប់អុកតាវនេះគឺជាអាគររបស់មី major ក៏ប៉ុន្តែបើបងប្អូនចង់លេងមី7បងប្អូនត្រូវថយពីមីទៀតថយពីមីឥឡូវមីដូរ៉េមីនេះមីថយមួយមកព្រោះនេះសំឡេងទី8បងប្អូននេះសំឡេងទី8បង្គ្រប់អុកតាវញ៉េមីមីឃើញអត់ដូដូអញ្ចឹងដល់ពេលបងប្អូនថយពីមីថយមកមីថយឲ្យមួយគ្រប់មួយសំឡេងមកឧទាហរណ៍បើសិនជាថយត្រឹមនេះតែកន្លះបងប្អូនត្រូវឡើងទៀតត្រូវថយកន្លះទៀតដើម្បីឲ្យគ្រប់ឲ្យគ្រប់មួយសំឡេងឲ្យគ្រប់មួយសំឡេងទៅគ្រប់លក្ខខណ្ឌទី7គឺអត់មានប្របាក់ទេអញ្ចឹងពេលដែលថយមកបងប្អូនពីមីថយមកចំរ៉េអញ្ចឹងមីនេះយើងអត់យកទេយើងយកយើងយកអីគេយើងយករ៉េអញ្ចឹងមានថាមីសុលយ៉េស៊ីរ៉េនេះ4នេះបូកចូលគ្នាទៅបានជាអាគរមី7ណាគរមីបូកជាមួយនឹងសុលយ៉េបូកជាមួយនឹងស៊ីបូកជាមួយនឹងរ៉េអញ្ចឹង4ណោតនេះបូកចូលគ្នាទៅគឺអាគរមី7ណាខំបងប្អូនអាចយល់បានណាមិនបាក់ទេតែគ្រាន់តែបងប្អូនព្យាយាមស្វែងយល់វាស្វែងយល់វាបន្តិចគឺបងប្អូនយល់មកអមីហើយតោះយើងរកមើលអាគរហ្វាម្ដងអូហ្វាម៉ាហ្សាឡាដូអញ្ចឹងអាគរដែលយើងបំពេញឲ្យគ្រប់អុកតាវវាគឺណោតចុងក្រោយគឺណោតហ្វាណោតហ្វានេះណោតហ្វានេះនេះណោតហ្វាអញ្ចឹងពីហ្វាពេលដែលបងប្អូនចង់ទាញពីណោតទី8ពីហ្វានឹងថយណាថយទៅជា7បងប្អូនមើលមើលហ្វាមីចន្លោះនេះអញ្ចឹងមីហ្វានេះគឺកន្លះទេអញ្ចឹងបងប្អូនត្រូវថយឲ្យគ្រប់មួយសំឡេងព្រោះនេះតែកន្លះនេះអូមីហ្វាថយមកមីកន្លះមីឡើងទៅទៀតអានេះត្រូវជាមីអីគេបងប្អូននេះបងប្អូនតជន់មីម៉ុលនេះណាតយកមីបេម៉ុលអាហ្នឹងទៅចេញជាអាគរហ្វា7បងប្អូនតន់ឡើយនេះណាអញ្ចឹងអានេះមីបងប្អូនតយកមីបេម៉ុលទៅអាគរនេះចេញជាអាគរហ្វា7ហ្នឹងហើយអញ្ចឹងបងប្អូនមើលឡាឡាំ sorry sorry បង្កើតចេញជាហ្វាឡាដូហើយបូកជាមួយនឹងអាគរអីគេបងប្អូនអាបូកជាមួយនឹងណោតអីគេមីបេម៉ុលមីបេម៉ុលមីបេម៉ុលទៅចេញអាគរហ្វា7សេអស់ហ្វាសុលឡាស៊ីអញ្ចឹងឥឡូវយើងរកអាគរសុល7ម្ដងសុល7វាអត់មានអីខុសគ្នាទេខុសតែតិចតិចហ្នឹងឯងបងប្អូនសុលស៊ីរ៉េអញ្ចឹងបូកមួយទៀតកន្លែងសុលនេះពេលដែលថយថយមួយសំឡេងនេះទី8សំឡេងមកដល់នេះចុងក្រោយសុលដែរគឺសុលទី8អញ្ចឹងថយមកសុលថយសុលថយចំហ្វាពីព្រោះហ្វាសុលគឺមួយសំឡេងពេញអញ្ចឹងពេលដែលថយទៅជន់ហ្វាតែហ្មងជន់ហ្វាគឺមួយសំឡេងពេញនៅលើហ្វាហ្នឹងហ្មងអញ្ចឹងអានេះគឺណោតទី7ហ្វានេះតែនេះបងប្អូនអញ្ចឹងអានេះសុលបូកជាមួយនឹងស៊ីសុលស៊ីរ៉េបូកមួយទៀតបើបូកមួយសុលវាត្រូវនឹងសុលម៉ាហ្សឺធម្មតាតែបើយើងបូកជាមួយនឹងហ្វាព្រោះយើងថយមួយសំឡេងទៅហើយនោះវានឹងក្លាយទៅជាសុល7 OK បងប្អូនខ្ញុំទៅរៀងលឿនទេណា OK អញ្ចឹងចូលដល់ឡា7ម្ដងវាបង្កើតចេញពីឡាដូយ៉ែមីអានេះគឺជាណោតទាំង3ដែលបង្កើតបានជាអាគរឡាប៉ុន្តែបើពេលយើងលេងឡាបូកជាមួយនឹងឡាចុងក្រោយនេះទៀតក៏នៅតែជាអាគរឡាដែរតើនេះបងប្អូនក៏នៅតែជាអាគរឡាដែរតែគ្រាន់តែថាគេបើលេងមិនគ្រប់អុកតាវនេះគឺជាសំឡេងទី8ឯចុងក្រោយពេលដែលមកដល់ឡានេះហើយពេលដែលបងប្អូនចង់លេងឡា7សំឡេងទី8បងប្អូនត្រូវថយឲ្យទៅជាសំឡេងទី7អញ្ចឹងពីឡានេះថយមកគឺចំស៊ីនឹងហ្មងអាសុលឡាមកសុលវាមួយសំឡេងចុះ ពី8ថយមកមួយសំឡេងចំសុលហ្នឹងហ្មងតោះណាអញ្ចឹងអានេះសុលអានេះលែងសំឡេងទី8ហើយសំឡេងទី7អញ្ចឹងអានេះយើងបង្កើតឲ្យបានឡាណោតឡាបូកណោតដូចេះបូកជាមួយនឹងណោតមីបូកមួយទៀតជាមួយនឹងណោតអីគេណោតសុលអានេះបង្កើតឲ្យបានទៅជាឡា7មួយទៀតជាចុងក្រោយគឺ C7 C7 ដែលបងប្អូនបានដឹងហើយអឺ C major បង្កើតចេញពី C ជាមួយនឹង Ré dièse និងបូកមួយទៀតជាមួយនឹង Fa dièse អានេះគឺ C major ណាបងប្អូនណាបើសិនជាយើងបូកជាមួយនឹងអុកតាវវាបង្គ្រប់អុកតាវក៏នៅតែ C ដដែលទេក៏ប៉ុន្តែ C នេះគឺសំឡេងទី8តែអ្វីដែលយើងចង់បានយើងត្រូវទាញឲ្យទៅជាសំឡេងទី7ពី C ថយមកគឺទៅចំឡានេះមួយសំឡេងពេញនេះ C ថយទៅឡាអញ្ចឹងយើងលែងយក C ហើយយើងយកអីគេយើងយកណោតឡាអញ្ចឹង4ណោតហ្នឹងបូកចូលគ្នាបង្កើតបានទៅជា C7 C បូក Ré dièse បូក Fa dièse និងបូកមួយទៀតគឺអីគេឡាអញ្ចឹងអានេះគឺជាអាគ័រពពួក7រូបមន្តយើងបំបែកចេញពីរបៀបនៃការរកអាគ័រ major មិនដែរបងប្អូនមានអីជាចម្ងល់មិនជាពិបាកយល់ទេតែសំខាន់បងប្អូនត្រូវចាំថាកតុយវាគឺមួយសំឡេងថយពីសំឡេងទី8មកសំឡេងទី7អញ្ចឹងបងប្អូនអាចយល់ទេណានេះរបៀបនៃការរាប់រកអាគ័រជារូបមន្តដែលយើងរកអាគ័រ7ណាអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់ហើយមេរៀនបន្តទៀតខ្ញុំនឹងបញ្ជាក់បងប្អូនអំពីរបៀបនៃការដែលយើងរកអាគ័រមកអាគ័រ dièse និងអាគ័របេម៉ុលហើយសង្ឃឹមបងប្អូននឹងតាមដានមួយខ្ញុំបន្តទៀតរបៀបនៃការរកអាគ័រទាំងពីរនោះ dièse បេម៉ុលណាចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះហើយបងប្អូនមានចម្ងល់អាច drop នៅក្នុង comment បានហើយក៏បងប្អូនអាច chat ខ្ញុំដោយផ្ទាល់សម្រាប់បងប្អូនតាម TikTok ណាអាច chat ខ្ញុំដោយផ្ទាល់សួរនាំបានបងប្អូនអត់អីទេខ្ញុំរីករាយស្វាគមន៍តែគេលោខ្ញុំឆ្លើយយឺតយ៉ាវអីហ្នឹងអត់ទាន់បានឆ្លើយអីបងប្អូនកុំអាអន់ស្ពន់ចិត្តកុំខឹងណាអរគុណច្រើនបងប្អូនជួបបងប្អូននៅវីដេអូក្រោយទៀតរបៀបនៃការរក dièse និងរបៀបនៃការរក bémol អរគុណច្រើនបងប្អូនសម្រាប់វីដេអូនេះជួបគ្នាវីដេអូក្រោយ។